ចម្លងដោយ TurboScribe ចូលទៅកាន់ Unlimited ដើម្បីលុបសារនេះមិនចាំបាច់មានអ្វីគួរឲ្យចាប់អារម្មណ៍ដែលត្រូវមើលទេដូច្នេះហ៊ានធ្វើបាបភ្នែកអូណូទេខ្ញុំមិនអាចឲ្យវណ្ណខ្ចីអ្វីខ្ញុំបានទេអ្នកអាចខ្ចីសម្លៀកបំពាក់ជាទ្រព្យឲ្យបញ្ចាំអូណូតើអ្នកពេញចិត្តនឹងម៉ាស់បិទមុខនេះទេចេញទៅក្រៅហើយស្រមៃចង់រៀបការអស់រយៈពេល3ឆ្នាំខ្ញុំមិនចូលចិត្តធ្វើតាមនិន្នាការទេជាការពិតណាស់លើកចុងក្រោយនេះខ្ញុំអាចឆ្លើយបានយើងគួរតែលែងលេះគ្នាឈូលួនអ្នកមានជំនាញដ៏អស្ចារ្យមែននេះជាមណ្ឌលសុខភាពកុំធ្វើដូចជាមិនសមហេតុផលអីបុគ្គលិកមន្ទីរពេទ្យស្រីសំភឹងអេតខ្មាស់អើយខ្ញុំមិនបាននិយាយឡើងវិញនៅអ្វីដែលបងប្រុសសៀវបាននិយាយទេគាត់ថាខ្ញុំអង្គុយបានតែ2ថ្ងៃទេសូម្បីតែនៅពេលនេះក៏ដោយអ្នកនៅតែហ៊ានស្វែងរកបងសៀវជឿខ្ញុំរត់រងចាំខ្ញុំវាជាការប្រសើរជាងក្នុងការជំនួសតំណែងរបស់អ្នកជាជាងពេលនិយាយរឿងមិនសមហេតុផលកាន់តែច្រើនគាត់កាន់តែមានអារម្មណ៍ថាមានកំហុសហេតុអ្វីបានជានាងមានផ្ទៃពោះជាមួយគាត់ប៉ុន្តែគាត់បារម្ភពីការមកទីនេះដើម្បីរកខ្ញុំមានអារម្មណ៍ថាខ្លួនមានកំហុសចំពោះវត្តមានរបស់ខ្ញុំដោយសារតែខ្សែដៃនេះអ្នកប្រកាសជាស្គាល់បុរសម្នាក់នេះមែនទេមរតកគ្រួសាររបស់ម្ដាយក្មេករបស់អ្នកពួកគេបានឲ្យវាមកខ្ញុំពេលពួកគេដឹងថាខ្ញុំមានផ្ទៃពោះបងប្រុសសៀវប្រហែលជាមិនទាន់ដឹងអំពីក្មេងនេះនៅឡើយទេសារៈសំខាន់របស់ពូនិងមីងគ្រាន់តែដឹងគឺគ្រប់គ្រាន់ហើយដូចជាគ្រួសារកសិករអញ្ចឹងតើគ្រួសារមួយអាចអនុញ្ញាតឲ្យកូនរស់នៅបែបនេះដោយរបៀបណាស្ត្រីដែលមិនអាចមានកូននឹងស្នាក់នៅសូមអបអរសាទរប៉ុន្តែខ្ញុំគ្រាន់តែរំលឹកអ្នកដោយសប្បុរសប្រយោគមួយមនុស្សមួយចំនួនមានផ្ទៃពោះទោះជាយ៉ាងណាក៏ដោយមនុស្សមួយចំនួននឹងអាចដំណើរការទៅដោយរលូនអ្នកបានក្លាយជាមនុស្សអនាថាបន្ទាប់ពីមានផ្ទៃពោះប្រយ័ត្នបើមិនដូច្នោះទេអ្នកនឹងបាត់បង់វាអ្នកមានអ្វីមួយដើម្បីរក្សាសុខភាពរបស់អ្នកកំពុងគំរាមកំហែងខ្ញុំតើអ្នកជឿខ្ញុំទេប្រាប់មីងម៉ូថាតារាធំសូមគិតបានដិតដល់អំពីការធ្វើជាស្រីកំណានតើនឹងមានអ្វីកើតឡើងចំពោះអ្នកប្រសិនបើអាថ៌កំបាំងរបស់អ្នកអាចជាអ្វីទៅទោះបីជាខ្ញុំនឹងនាងឈៀវមិនទាន់បានប្រកាសជាសាធារណៈនៅឡើយទេប៉ុន្តែវាពិបាកនឹងនិយាយណាស់ខ្ញុំនឹងនិយាយជាមួយអ្នកនៅពេលណាដែលខ្ញុំមានអារម្មណ៍មិនល្អខ្ញុំហ៊ានធ្វើបែបនេះសម្រាប់អ្នកនិងកូនរបស់អ្នកសូមពិចារណាអំពីអនាគតបើអ្នកខឹងត្រីរបស់ខ្ញុំតើអ្នកអាចមានលទ្ធភាពបាត់បង់បណ្ដាញដែលងាប់បានទេអ្នកគួរតែត្រឡប់ទៅវិញឥឡូវនេះខ្ញុំត្រូវចាប់ផ្ដើមធ្វើការខ្ញុំមិនចង់ជួបអ្នកយឺតយ៉ាងនេះទេយប់នេះខ្ញុំធ្វើការថែម៉ោងខ្ញុំមិនដឹងថាអ្នកកំពុងធ្វើអ្វីទេស៊ីវសេត្រឡប់មកវិញហើយគាត់នឹងមកលេងនៅថ្ងៃស្អែកខ្ញុំដឹងពីអ្វីដែលត្រូវធ្វើមែនទេអ្នកនៅមន្ទីរពេទ្យក្នុងអំឡុងពេលវេនយប់របស់អ្នកខ្ញុំនឹងដោះស្រាយវាដោយខ្លួនឯងខ្ញុំជាគ្រូពេទ្យខ្ញុំមានរបស់ខ្ញុំផ្ទាល់កាតព្វកិច្ចរបស់ខ្ញុំមិនមែនត្រូវស្វាគមន៍ទេភ្ញៀវបានដាក់អ្នកជំងឺចុះហើយកុំភ្លេចថាអ្នកនៅតែមានរូបកាយខ្ញុំជាស្រីកំណានវ័យក្មេងនៃគ្រួសារឡុងភរិយារបស់ឡុងឈៀវពិតជាអស្ចារ្យមែនសូមអភ័យទោសខ្ញុំគិតថាវាអ្នកដែលអ្នកត្រូវបានផ្គូផ្គងជាមួយប្រពន្ធរបស់អ្នកប្រៀបដូចជាសត្វស្លាប់ហើក្រោយមកវានឹងត្រូវបានធ្វើឡើងលើមធ្យសាខ្លួនអ្នកឲ្យបានល្អក្នុងអំឡុងពេលពិនិត្យសុខភាពមុនពេលសម្រាលកូនរបស់អ្នកក្នុងរយៈពេលរបស់ខ្ញុំគឺផ្ដោតលើបេះដូងអ្នកគួរតែពិគ្រោះជាមួយអ្នកផ្សេងសម្រាប់ការសម្រាលកូនមីងបែជូលូហានតាអ្នកពិតជាក្លាហានណាស់មែនទេខ្ញុំខ្លាចខ្ញុំនឹងបាត់បង់អ្វីទាំងអស់ព្រោះវាជាករណីនោះគ្រួសារជានោះឡងសៀវរបស់ខ្ញុំមានការអត់ធ្មត់មានកំណត់ដូច្នេះខ្ញុំនឹងផ្ដល់តែការរំលឹកប៉ុណ្ណោះអ្នកគួរតែចងចាំពេលវេលានេះធំបន្តិចហើយបងប្រុសនិងបងថ្លៃស្រីបើកទ្វារឲ្យលឿនព្រឹកនេះអាកាសធាតុត្រជាក់ខ្លាំងអ្នកដឹងទេថាវាលឿនណាស់ជាពិសេសនៅពេលព្រឹកព្រលឹមបើកទ្វារមករាត្រីសួស្ដីឡុងសៀវមានរឿងអ្វីលោកក្រៅវ័យក្មេងឡុងឥឡូវនេះស្ថិតនៅក្នុងប្រសិនបើអ្នកមិនចង់នៅច្រកចូលវិឡាទេពួកគេបានរកឃើញថាយើងបែកគ្នាឆាប់រកវិធីដោះចេញ